បទចម្រៀងរបស់គាត់យុគនេះរសារតអ្នកកំពុងចាមបាទមានការហូរនិងគ្រប់គ្រងគាត់ច្រើនជាពិសេសសំណូមពរបទចម្រៀងចា៎បាទសំណូមពរបទចម្រៀងជូនតាមសំណើហើយបទពីបទចុងក្រោយគឺមានការ surprise fan បាទពិសេសអស់ចាមតែនអញ្ចឹងសង្ឃឹមថាលោកអ្នកនឹងទទួលបានភាពរំភើបសប្បាយរីករាយជាមួយនឹងកំពូលតារាចម្រៀងសូមត្រៀមហូរកញ្ជ្រៀវខ្លះៗជូនដល់កំពូលតារាចម្រៀងអោកសុគលកញ្ញាទេកំពុងចាំចារំភើបទេចា
ើបជាមួយនឹង Smart Mega Concert នៅក្នុងថ្ងៃនេះផងដែរអរគុណខ្លាំងណាស់សម្រាប់ការអញ្ជើញចូលរួមបងប្អូនឥឡូវនេះសូមបន្តស្ដាប់ជាមួយចម្រៀងរបស់នេះខ្ញុំបបាទៀតណាI'm all set on light. I got the room in play.
បងប្អូនស្គាល់បាត់សត្វនេះគេហៅសត្វសត្វនេះគេហៅសត្វគេហៅថាពូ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 គេហៅថាពូពូពូជាពូពូពូគេហៅថាពូពូពូអហាពូពូពូគេហៅថាពូរួមទាំងអស់គ្នាចា៎សំលឹកសមាទាំងអស់គ្នាមកចា៎ Let's go ហជាពិសេសអរគុណខ្លាំងណាស់អរគុណនៅការស្រឡាញ់អរគុណសម្រាប់ការគាំទ្ររបស់បងប្អូនទាំងអស់គ្នាចង់បានបទចម្រៀងទៀតអត់ចា៎ចង់ទេសូមរីករាយជាបន្តពីមុនយើងណាប្រាប់
បាទចម្រៀងជូនដល់បងប្អូនដែលកំពុងតែទេសនាផ្ទាល់នៅទីនេះជាមួយនឹងបងប្អូននៅខេត្តកំពង់ចាមហើយក៏ដូចជាបងប្អូននៅតាមគេហដ្ឋានឥឡូវចិត្តតាចង់ច្រៀងបទអីទៀតចង់ហៅបងប្អូនច្រៀងបទអីទៀតចេះសុភមន្តទេចាចង់បងប្អូនច្រៀងជាមួយសុជីតាទាំងអស់គ្នាអូខេអរគុណចាចាអ៊ូវ៉ាអ៊ូវ៉ាSupermon, Supermon, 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 Supermon
ូមស្វាគមន៍មកខាងជួនដល់កពូតារាជំនាញរបស់យើងសាជាថ្មីខាងមួយអូចាថ្ងៃនេះសូមស្វាគមន៍កូនមួននិងមេមួនចាំមកថាបងតដាក់ស៊ុបមួនអៀមបងប្អូនអ្នកកំពុងចាមរួមឡើងហុយដីអៀមកំពុងចាមបាទខ្ញុំសុំថាអត់ហុយអត់យកចាសុំថាហុយដីមួយមកឥឡូវបានហុយដីបានសម្រាប់ចឹងបានថាបងប្អូនណាចែកគ្នាដាច់បងប្អូនចំណាំចែកគ្នាដាច់ខាងនេះស៊ុបមួនខាងនេះបត់ស៊ុបកូនមួនស៊ុបកូនមួនចាអូខ្ញុំឃើញមិញបងឃើញចិត្តាច្រៀងណាចាដូចបាត់តារាជំនាញអាជីពដែលមានពេញវ័យចឹងមែនទេបងប្អូនមែនអត់ចូលចិត្តគាត់ដល់គ្រូបង្វឹកគេបង្វឹកដល់ណាបាទភាសាតាបកញ្ញាគាត់បង្វឹកដល់ចាជាការប៉ាត់បងអាស៊ីចង់ឲ្យម៉ាមីបង្វឹកមួយដែរម៉ាមីមកអូយកូនមាន់នឹងធំពេកទេពិបាកបង្វឹកអត់អីយកតែញ៉ាំសិនទៅស្ងោសិនចាបាទសិនណាបើចង់ឲ្យបង្វឹកយកទៅស្ងោសិនបានសុំអូមាន់នេះបើសិនជាស្ងោរួញអស់ហើយអត់ទេកុំស្ងោអីព្រោះខ្ញុំរោមច្រើនចាជិះមកចឹងអរគុណឥឡូវនេះដើម្បីស្វាគមន៍ទៅដល់បងប្អូននៅក្នុងខេត្តកំពង់ចាមសុំឲ្យជាតាបកស្រាយបទចម្រៀងមួយបទទៀតអូត្រូវហើយជាតាត្រូវណាដល់ដើម្បីអរគុណបងប្អូនកំពង់ចាមជាតាថ្ងៃនេះអរគុណអ្នកកំពង់ចាមព្រោះអ្នកកំពង់ចាមគ្រប់គ្រងជាតាច្រើនអញ្ចឹងអរគុណណាឥឡូវយើងដឹងគុណអ្នកកំពង់ចាមយើងជឿបទស្ទឹងសែនប៉ារីសធម្មអត់អូយអូឡាជាកែឡាជាកែនោះវិញចាខ្ញុំស្មានតែគេលោអ៊ូបែបកំពង់ចាមកំពង់ចិត្តទេណានេះប្រហែលជាជាតាលួចហាត់ច្រៀងបាត់កំពង់ចាមអីចាដល់ពេលអញ្ចឹងស្អាប់ទៅចេញមកទៅស្ទឹងសែនប៉ារីសអត់យើងចិត្តគ្នាចាឥឡូវជាតាអញតិចបានបងប្អូនចង់អត់បងប្អូនចាអត់អីទេតាមពិតស្ទឹងសែនប៉ារីសក៏ជាតានៅក្នុងប្រទេសនេះក្នុងប្រទេសកម្ពុជារបស់យើងដូចគ្នាយើងទេចាឥឡូវជាតាតាឡៃបងប្អូនជួយរាប់ជូនជាតាណាហ៎រាប់ដល់គ្នា1 2 3ស៊ូមយកទៅក្លឹបទៅយកទៅក្លឹបវិញចុះទៅក្លឹបសុបាយបាទអូខ្ញុំស្មានតាពេលខ្ញុំសុបាយសូមយកទៅកប់ច្រឡំប្រហុសអរគុណឥឡូវវល់មកកំពុងតាជំនួយរបស់យើងសម្រាប់កម្មវិធី Smart Mega Concert ជារៀងរាល់ឆ្នាំគ្រីព្រឹត្តិការណ៍ដ៏ធំធំរបស់ Smart តែមានវត្តមានបាទកញ្ញាអរគុណកញ្ញានេះមានអារម្មណ៍មិនដាច់ពីព្រឹត្តិការណ៍របស់យើងកាន់តែធំឡើងទ្វេដងអស្ចារ្យឆ្នាំនេះបាទអរគុណខ្លាំងណាស់សម្រាប់នេះខ្ញុំមានអារម្មណ៍រំភើបហើយរឹតតែរំភើបដោយសារតែឆ្នាំនេះគឺបានចូលរួមជាមួយនឹង Smart Mega Concert ហើយ Smart Mega Concert ក៏រឹតតែធំជាងមុនហើយសប្បាយជាងមុនជាមួយនឹងពុកម៉ែបងប្អូនជាពិសេសគឺយើងជួបគ្នាថ្ងៃដំបូងនៅទីរួមខេត្តកំពង់ចាមផ្ទាល់តែម្ដងហើយឃើញថាពុកម៉ែបងប្អូនអញ្ជើញចូលរួមទស្សនាយ៉ាងច្រើនក៏ផ្ដល់នៅការសប្បាយរីករាយរំភើបហើយនឹងផ្ដល់នៅការស្រឡាញ់ចូលចិត្តដល់យើងខ្ញុំទាំងអស់គ្នានៅក្នុងថ្ងៃនេះគឺរីករាយខ្លាំងបំផុតបាទតែដៃមួយជាតាចាចាបងមានអីបន្ថែមទៀតហើយក៏អរគុណដល់ការគ្រប់គ្រងរបស់បងប្អូនគ្រប់គ្រងដល់យើងខ្ញុំក៏ដូចជា smart ផងដែរចាចាអរគុណជាតាមានអីចង់អរគុណដល់ពូមីងទាំងអស់គ្នាដែលបានជើញចូលរួមទស្សនានៅទីនេះក៏ដូចជាពិសេសអ្នកដែលអ្នកម៉ាក់ទី2តែម្ដងនេះចាជាដំបូងខ្ញុំសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាអូយបងប្អូនមែនតើគុណគុណបាទមានអីទៀតថ្ងៃនេះខ្ញុំសប្បាយចិត្តជាខ្លាំងដែលបានមកកម្មវិធី Concert Smart Smart Mega ចា៎នេះគឺជាលើកទី1របស់ខ្ញុំដែលបានមកខេត្តកំពង់ចាមនេះអ្នកកំពង់ចាមសប្បាយអូចា៎ឥឡូវនេះ Superstar តូចចាប៉ាកែមែនតើពេលនិយាយឡើងខ្សឹបចានឹងខ្ញុំសេចក្ដីតាដល់ពេលសប្បាយអូសប្បាយអត់មែនចាគេកាត់តាមម៉ាក់គេតាមម៉ាមីតាមម៉ាមីមន់អរគុណបាទមានអីបន្ថែមអត់អរគុណមានអីបន្ថែមទៀតអត់ចាជាចុងក្រោយខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់ដែលតែងតែគ្រប់គ្រងរូបនាងខ្ញុំនិង
ស្រឡាញ់រូបនេះខ្ញុំកន្លងមកចាអូយទុំខ្លួនកន្លែងមួយបងប្អូនអាឡៃសួរហ្វេនបោះស្មាតយើងទាំងអស់គ្នាដែលកំពុងតែមានវត្តមាននៅខាងមុខចង់ឲ្យកពូតារាជិះរបស់យើងចាប់រង្វាន់ជូនអត់ចង់បានរង្វាន់អត់ហូលីលីមួយចាសសូមជម្រាបជូនបងប្អូននៅក្នុងការចាប់រង្វាន់នេះយើងនឹងធ្វើការចាប់រង្វាន់ Huawei Power Bank ដែលមានទំហំ 13,000 ampere 5រង្វាន់ Huawei Bluetooth Speaker 5រង្វាន់ដូច្នេះសូមសាកដៃឡើងមកកាន់ Vertica វ៉ាវចាសសូមជួយមកកដាលជួយបាទជួយមកកដាលបាទតាប់អូនបាទសូមជួយចាឥឡូវនេះសូមវត្តមានកញ្ញាអោសុគន្ធកញ្ញាចាមុនធ្វើការចាប់រង្វាន់ Power Bank 13,000 ampere ចំនួន5រង្វាន់បាទហើយ5រង្វាន់ណាចឹងបងប្អូនណារង្វាន់របស់យើងច្រើនណាពីស្មាតទៅយប់នេះសូមប្រកាសរៀងញាប់តិចបាទបងប្អូនឲ្យត្រូវរង្វាន់គ្រប់គ្រប់គ្នាចាទី1សម្រាប់បងប្អូនណាទទួលបាននៅ Power Bank Huawei បាទគឺបានទៅលើបងប្អូនណាមានលេខទូរស័ព្ទ010 45 09 00បងប្អូនលេខស្អាតឈ្មោះគាត់បានស៊ីម៉ាស់អូឈ្មោះឈ្មោះដល់ជាបន្តចាជាបន្តបានទៅលើឈ្មោះទឹមសម្អាតបាទតឹមសមាតមានលេខទូរស័ព្ទ015 55 53 24បាទផាប់បេហូវៃបន្តទៀតបានទៅលើបាទអតិថិជនដែលមានលេខកន្ទុយបាន00 97 83 90ស្រីមុំទេដៃមួយអូថៃដាក់មុខហើយថៃដាក់មុខហើយបាទជាបន្តបានទៅលើឈ្មោះឈ្មោះឈ្មោះយ៉ាប់នេះទៀតនេះជីបចប់ចូលឈ្មោះឈ្មោះដល់ណាណាបងចប់ណាណាបងចប់និយាយលេងតាកាប់បាត់ឈ្មោះឈុនសុភ័ណ្ឌចាមានលេខទូរស័ព្ទ070 77 96 59ដេតឲ្យមួយអូខេបាទមួយរង្វាន់ចុងក្រោយមួយរង្វាន់ទៀតបានទៅលើអតិថិជនស្មាតដែលមានលេខ096 20គុត54 035ចំហៀងតែមួយអរគុណឥឡូវនេះយើងមកចាប់ការផ្ដល់រង្វាន់ Power Bank យើងនៅបន្តចាប់រង្វាន់ Bluetooth Speaker 5រង្វាន់ចាសូមឲ្យចាជាតាចាចាប់5រង្វាន់បាទ5រង្វាន់ណាចាអ្នកចាប់រង្វាន់រៀងទូទៀតចាទៅលាក់អន្តិចចានេះខ្ញុំសូមជម្រាបជូនតែម្ដងអ្នកដែលមានសំណាងឈ្នះរង្វាន់ Huawei Bluetooth Speaker បានទៅលើឈ្មោះឈ្មោះមានផារ័ត្នមានផារ័ត្នមានលេខទូរស័ព្ទ071 72 ការ៉េ9និងលេខ4បាទបន្តទៀតបានសម្រាប់ Bluetooth speaker មក Huawei បានទៅលើអតិថិជន smart លេខ015 35 55 04 Aldari ចាឥឡូវនេះឈ្មោះ Aldari តដែលយើងអាចអូយើងទុកក្នុងឈ្មោះគេណាបាទបាទចាស្ទួនយើងចង់ឲ្យចាអតិថិជនសូមក្រុមការងារចាឥឡូវសូមបន្តទៀតនៅសោះ2រង្វាន់ទៀតបាទសូមប្រកែងញប់តិចបងប្អូនណាព្រោះរង្វាន់យប់នេះច្រើនណាស់បាទជាបន្តបានទៅលើឈ្មោះងល់សម្រស់ហេងល់សម្រស់ហើយសម្រស់ទៀតបាទមានលេខទូរស័ព្ទ070 59 19 35បាទបាទបន្តទៀតបានទៅលើបាទអតិថិជន smart លេខ016 4 5 6 003សោមចន្ទរាចាអរគុណច្រើនឥឡូវនេះយើងនឹងធ្វើការបញ្ចប់នៃការចាប់រង្វាន់ហើយយើងមាននឹងឲ្យក្រុមការងារក៏ដូចជាវត្តមានកម្ពុជាជំនាញសម្រាប់ជាបន្តសិនអូខេបាទតារាបងសតមួយអរគុណបងប្អូនណាវគ្គនេះលោកអ្នកបានជួយជាមួយនឹងស្ទាយថ្មីជុតចាដល់ចារបស់កម្ពុជា